ជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអែនេះវិញជាគឺលោកសខេងលោកបានថ្លែងសារប្រួយបารមជាថ្មីទៀតពីកํานៅនៃក្រមអក្រិតជនដែលយកកម្ពុជាធ្វើជាទីតាំងជួយដ ोम មនុស្សលោកសខេងទទួលស្គាល់ថាអង្គជួយដ ोम មនុស្សបានបំលែងធនធានមនុស្សនិងកិត្តិយុទ្ធប្រជាជាតិកម្ពុជាព្រមទាំងគម្រាមកំហែងដល់ប្រជាជនធន់ធ្ងរអ្នកតាមដានស្ថានការណ៍កម្ពុជាយល់ថា រមកតគុណដែលកំពុងប្រតិបត្តិការអំពើជួយទនមនុស្សគ្រប់ទ្រង់នៅកម្ពុជានិងមិនងាយសាប្រលៀបឡើយបើស្ថាប័នយុតិធ្ធនៅតែគ្មានឯក្ឫកដោយមិនបាន weight មុខចាប់ទោះអូសដំណើរលើក្រមអកញានិងមន្ត្រីដែលមានទួនាទីធំៗដែលជាប់ពាក់ព័ន្ធនឹងអំពើជួយដូនមនុស្សនៅកម្ពុជានេះចាប់ពីរដ្ឋធានី Washington លោកសុនចាន់ដដ្ឋារាយការណ៍ព័ត៌មាននេះរំលឹកទៅក្រសួងហាផ្ទេរសកខេនសោកស្ដាយចំពោះសង្គមជាតិកម្ពុជា ដែលកំពុងដឹកលានក្នុងក្រមក្រឹត្យជនប្រព្រឹត្តបល្មើសឆោបោកការជួញដូរមនុស្សការគេមប្រវាញ់កម្លាំងពលកម្មបំពុតសិទ្ធិកម្មករដែលសកម្មភាពទៅនេះកំពុងកើតមានលើតីកម្ពុជាយ៉ាងគឹកកក្រែងលោកថ្មបែបនេះនៅក្នុងវេទិកាជាតិអន្តរសាសនាប្រឆាំងការជួញដូរមនុស្សលើទី6ក្រោមប្រធានបដសុំគមយោកម្ពុជាជាកោដៅប្រព្រឹត្តបើជួញដូរមនុស្សនៅថ្ងៃទី29ខែកញ្ញាស្របពេលដែលកម្ពុជាកំពុងស្ថិតក្នុងស្ថានភាពដ៏ក្របែបនេះលោកសខេង អង្គថាកណៈកម្មការជាប្រយុទ្ធប្រជាអំពើជិនដមនុគក៏បានដាក់ជាវិធីនៃការបង្ការកាប់បក្រាបអំពើជិនដមនុគគ្រប់តម្រងព្រមទាំងជួយសង្គ្រោះជនរងគ្រោះហើយបន្តស៊ើបអង្កេតដកម្លប់ពពព័ន្ធទាំងអស់យកមកប្រន់ទីតោដឹកគ្មានការលើកលែង គរដ្ឋវិជនលួចលក្ខធរសកម្មភាពយ៉ាងសម្ងាត់តាមប្រព័ន្ធបញ្ជីពាណិជ្ជព័ត៌មានក្នុងរូបភាពលបែងអនឡាញនិងប្រើប្រាស់ប ਾਇ កលឆោតបោអ្នកវិនិយោគអូសទៀញអ្នកដែលចាញ់កល្បិចខ្លួនដើម្បីកេងប្រវញ្ញធនធានយ៉ាងឥតកម្បាំងព្រមទាំងបញ្ខំមនុស្សឲ្យធ្វើការលើសបងកំណត់ក្នុងក្រឡៃបិទចិត្តមិនផ្ដល់សេរីភាពដល់ហៅរហូតបានមានការឃុំឃាំងធ្វើទរណកម្មដើម្បីជំរិតទារប្រាក់ពីក្រុមគ្រួសារជនរងគ្រោះជាដើមជនល្មើសមួយចំនួនមានទាំងអហត់ប្រើប្រាស់ខុសច្បាប់ តាមទីផងដែលស្កានភាពនេះបើមិនបង្ការទប់ស្កាត់ទេអាចជាការគំរាមកំហែងដល់សន្តិសុខជាតិយ៉ាងធ្ងន់ធ្ងរនៅពេលអនាគតរបាយការណ៍របស់ក្រសួងហាភតិអដឹងថាករចាប់តាំងពីថ្ងៃទី18ខែសីហាស្មារតីបានទទួលពាក្យបណ្ដឹងចិត្ត400ករណីក្នុងនោះក្រមរជនធ្វើសកម្មភាពនៅខេត្តផ្សែនោះជាង200ករណីជាមួយគ្នានេះស្មារតីបានជួយសង្គ្រោះជនរងគ្រោះ7400នាក់ជាង២គីក្រមហ៊ុននានាក្នុងនោះមានមនុស្ស54នាក់ដែលរងគ្រោះដោយសាមពើជੁੰដរបស់មនុស្ស សមត្ថកិច្ចក៏បានខត់ខ្លួនជនសងសាយចំនួន43នាក់បញ្ជូនទៅតុលាការហើយបិទទីតាំងជីវកម្មរបស់ពួកគេដើម្បីបន្តការស៊ើបអង្កេតរបាលការដដែលអង្គការជាតិថាជុំបន្ទេររ៉បរយនាក់ទៀតផ្ទៃត្បិតតែពួកគេមិនបានរងគ្រោះដោយសារការជូនមនុស្សក៏ប៉ុន្តែសមត្ថកិច្ចបានជួយសង្គ្រោះពួកគេជាង២តំបងគ្រោះធ្ងន់បញ្ជូនទៅប្រទេសកម្ពុជារបស់ពួកគេជាបន្តបន្ទាប់ជួយរងគ្រោះដែលសមត្ថកិច្ចជួយសង្គ្រោះកន្លងមកមានដូចជាជនជឿឥណ្ឌូនេស៊ីវៀតណាមថៃម៉ាឡេ ចិនប ,No ៉ាគីស្ថានឥណ្ឌាមីយ៉ាន់ម៉ាហ្វីលីពីនតូគីអាមេរិកអង់គ្លេសនិងកូរ៉េខាងត្បូងរដ្ឋាភិបាលនៃស្ថាប័នជាកំពូលកំពូលនៅបន្តបង្ខំការស៊ើបអង្កេតក្រមឧក្រិដ្ឋនិងត្រីក្កិរៈដែលរងការចាប់ប្រកាន់ថាជាមិនខ្លោងឈួជឿងកាន់ការពីអជនជនប្រតិបត្តិការចាប់បង្ខំនឹងជួយដូនមនុស្សនៅកម្ពុជានៅឡាយទេអ្នកតាមដានស្ថានការណ៍កម្ពុជាលោកលัทថាវត្តមាននៃក្រមអក្រិដ្ឋជនធ្វើចំណួយនៅកម្ពុជាខុសច្បាប់នៅមានងេះសារព័ត៌មាននោះទេ អ pues ្នកសិក្ស nah, ាផ្នែកច្បាប់នៅវង្សចន្ទលូតមើលឃើញថាកតាចំបងនៅនំកម្ពុជាខ្ល้ายជាកល័យក្រៅជនជួយដល់មនុស្សនេះគឺរសារតែស្ថាប័នយុតិធធណើតតែគមៀមភៀបអែករេតហើយំត្រីស្ថាប័នកម្ពុជាធនាគារមួយចំនួននៅតែប្រប្រំអំពើពលរលួយលោកបញ្ញុលថាស្របពេទ្យដល់កម្ពុជាគ្មានកានិវត្តច្បាប់ប្រកបដល់ប្រសិទ្ធភាពនេះគឺជាដើមត្ននសម្រាប់ក្រមក្រៅជនពង្រីកបណ្ដាញនៅកម្ពុជាក្រៅពីនេះទៀតលោកវង្សចន្ទលូតសង្កត់ធនថាបារតវិបាលកម្ពុជា នៅតែប្រកាន់គោលនយោបាយបែបចំហជាមេទៅទូយោជនជាបរិទេពិសេសគឺជនជាជនទាំងដែលពួកគេជាប់ឈ្មោះជាក្រីជនឲ្យចូលមកកម្ពុជានៅពេលកន្លងទៅនោះកម្ពុជានឹងកាន់តែប្រឈមបញ្ហាអសន្តិសុខសង្គមហើយអាចឲ្យកម្ពុជាបាត់បង់អធិបតេយ្យជាតិនៅថ្ងៃកម្ពុខថែមទៀតផងចំណុចមួយដែលខ្ញុំលើករដ្ឋបាលកម្ពុជាត្រូវតែប្រកាសថារលុបក្រតកម្មទាំងអស់ដែលកើតមានគឺរត់ត្រូវតែជារត់ដែល អរបរិស័ទមានន័យថាជីរតដែលមិនរួមចំណែកមិនបំរើឬក៏មិនកាពីទៅដល់ផ្នែកណាមួយនៃអ ுக ្រុត្តជនទាំងអស់នោះជាការតបស្នងវិញទៅលើអផលប្រយោជន៍បន្តិចបន្តួចដែលអ ுக ្រុត្តជននោះផ្ដល់ឲ្យអាហ្នឹងព្រោះតែបង្ខំឲ្យពីតម្លាភាពហើយនឹងកណន័យភាពនោះទៅលើការបង្ក្រាបការស្រាវជ្រាវអ ுக ្រុត្តជនទាំងនោះក្រោយពីរដ្ឋាភិបាលហ៊ុនសែនបន្តបង្ការតំណតំណង ជារបបក្រមពេកាំងកណ្ដាសិទ្ធិរមូតក្រមក្រិត្យជននឹងតាប្រវេសចិនខុសច្បាប់ជុំកម្ពុជាក៏ច្រើនដែរបន្តិចម្ដងម្ទេម្ដងពួកគេហ៊ានប្រព្រឹត្តបន្លំក្របបែបយ៉ាងរួមមានការបាររោងចក្រផលិតគ្រឿងញៀនបាញ់សម្រាប់មនុស្សតាមអង្គើចិននិងបារជីវកម្មខុសច្បាប់ដូចជាការជួយដូនមនុស្សព្រមទាំងយកកម្ពុជាធ្វើជាកន្លែងមកខណ្ឌមនុស្សតាមបង្ខំមកឈោបោតាមប្រព័ន្ធអ៊ីនធឺណិតជាដើមខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោន